ចិត្តសាស្ត្រនៃការអត់ធ្មត់បើគេសួរយើងថាហេតុអ្វីត្រូវអត់ធ្មត់យើងច្បាស់ជាអាចមានចម្លើយរាប់មិនអស់នៅក្នុងចិត្តដើម្បីឆ្លើយព្រោះយើងបានយល់ពីតម្លៃនៃភាពអត់ធ្មត់នេះសឹងតែគ្រប់គ្នាទៅហើយថាវាពិតជាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការសម្រេចភាពជោគជ័យនៅក្នុងជីវិតរបស់យើងម្នាក់ៗពេលដែលយើងចេះអត់ធ្មត់យើងនឹងចេះគ្រប់គ្រងនៅអារម្មណ៍របស់ខ្លួនឯងបានល្អជាងមុនមិនបណ្ដោយឲ្យកំហឹងឬការរំជើបរំជួលមួយពេលមកបំផ្លាញទំនាក់ទំនងល្អឬឱកាសសំខាន់ឡើយយើងក៏នឹងក្លាយជាមនុស្សដែលមានគំនិតចាស់ទុំចេះពិចារណាគ្រប់ជ្រុងជ្រោយមុននឹងសម្រេចចិត្តធ្វើអ្វីមួយព្រោះយើងបានទុកពេលឲ្យខួរក្បាលយើងបានវិភាគរកហេតុនិងផលដោយមិនប្រញាប់ប្រញាល់សម្រេចចិត្តតាមតែអារម្មណ៍មួយពេលឡើយភាពអត់ធ្មត់វាក៏ជួយឲ្យយើងមើលឃើញឧបសគ្គជាមេរៀនមិនមែនជាភាពបរាជ័យនោះទេក្នុងគ្រាដែលជួបការលំបាកឬព្យុះភ្លៀងនៅក្នុងជីវិតអ្នកដែលគ្មានការអត់ធ្មត់អាចនឹងបោះបង់ចោលនៅក្តីស្រមៃពាក់កណ្ដាលទីប៉ុន្តែសម្រាប់អ្នកដែលមានចិត្តអត់ធ្មត់វិញពួកគេនឹងកាន់តែរឹងមាំតស៊ូព្យាយាមហើយជឿជាក់ថាក្រោយភ្លៀងមេឃនឹងស្រឡះវាគ្រាន់តែត្រូវការពេលវេលាប៉ុណ្ណោះម្យ៉ាងវិញទៀតភាពអត់ធ្មត់បាននាំមកនូវសន្តិភាពផ្លូវចិត្តទៀតផងយើងនឹងមិនសូវមានសម្ពាធឬខ្វល់ខ្វាយហួសហេតុនោះទេព្រោះយើងយល់ច្បាស់ពីក្រិតក្រមនៃធម្មជាតិថាអ្វីៗគឺត្រូវការពេលវេលាដើម្បីរីកចម្រើនដូចជាការដាំដើមឈើដែលមិនអាចចេញផ្លែផ្កាតែមួយយប់បាននោះទេហើយនៅក្នុងវីដេអូនេះយើងនឹងលើកយកសម្រង់ទ្រឹស្ដីចិត្តសាស្ត្រចំនួន31ឃ្លាដែលទាក់ទងនឹងភាពអត់ធ្មត់នេះដោយផ្ដោតទៅលើហេតុនិងផលជាមួយនឹងអត្ថន័យស៊ីជម្រៅសម្រាប់បងប្អូនអ្នកស្ដាប់យកទៅគិតពិចារណាតាមការគួរឥឡូវកុំឲ្យខាតពេលវេលាយូរតើយើងទៅស្ដាប់ទាំងអស់គ្នា 1. ការអត់ធ្មត់ជារឿងដែលលំបាកតែវារឹតតែលំបាកបើយើងមិនចេះអត់ធ្មត់គ្មាននរណាម្នាក់បដិសេធទេថាការដែលខំមាត់សង្កត់ចិត្តទ្រាំនឹងសម្ពាធឬក៏ការរងចាំទាំងដែលមិនពេញចិត្តវាជារឿងដ៏តានតឹងនិងពិបាកបំផុតសម្រាប់មនុស្សគ្រប់រូបប៉ុន្តែប្រសិនបើអ្នកជ្រើសរើសមិនអត់ធ្មត់ហើយបណ្ដោយឲ្យកំហឹងផ្ទុះឡើងតាមចិត្តចង់នោះជីវិតរបស់អ្នកនឹងត្រូវប្រឈមមុខនឹងការលំបាកខ្លាំងជាងនេះរាប់រយដងទៅទៀតផលវិបាកនៃការឆេវឆាវខ្វះការអត់ធ្មត់ត្រឹមតែមួយពេលអាចបណ្ដោយឲ្យបែកបាក់គ្រួសារបាត់បង់ការងារឬបង្កើតវិបដិសារីដែលតាមលងបន្លាចអ្នកអស់មួយជីវិតការលំបាកនៅក្នុងការអត់ធ្មត់គឺគ្រាន់តែជាការឈឺចាប់ក្នុងរយៈពេលខ្លីប៉ុណ្ណោះតែការលំបាកដែលកើតចេញពីការដែលមិនអត់ធ្មត់គឺជាទុក្ខសោកដ៏វែងអន្លាយដែលពិបាកនឹងដោះស្រាយបំផុតដូច្នេះជួយជ្រើសរើសការលំបាកនៃភាពអត់ធ្មត់នៅថ្ងៃនេះដើម្បីការពារខ្លួនអ្នកពីការលំបាកនៃសេចក្តីវិនាសនៅថ្ងៃខាងមុខ 2. ការអត់ធ្មត់មិនមែនជាការអង្គុយរងចាំដោយទទេនោះទេតែវាជាសមត្ថភាពនៅក្នុងការរក្សាអរិយាប័ត្រវិជ្ជមានក្នុងពេលដែលអ្នកកំពុងរងចាំលទ្ធផលការអត់ធ្មត់មិនមែនមានន័យថាគ្រាន់តែអង្គុយរាប់ថ្ងៃខែឲ្យកន្លងផុតទៅដោយមិនធ្វើអ្វីសោះនោះទេផ្ទុយទៅវិញវាគឺជាសមត្ថភាពដ៏អស្ចារ្យក្នុងការរក្សាភាពស្ងប់ស្ងាត់និងសុទិដ្ឋិនិយមខណៈពេលដែលអ្នកកំពុងតែបំពេញការងារយ៉ាងសកម្មមនុស្សដែលអត់ធ្មត់ពិតប្រាកដតែងតែប្រើប្រាស់ពេលវេលានៃការរងចាំនោះដើម្បីពង្រឹងសមត្ថភាពនិងត្រៀមខ្លួនសម្រាប់ឱកាសនៅខាងមុខប្រសិនបើចិត្តរបស់យើងពោពេញទៅដោយការត្អូញត្អែអំឡុងពេលរងចាំនោះលទ្ធផលដែលទទួលបានក៏នឹងគ្មានតម្លៃអ្វីនោះដែរដូច្នេះសូមចងចាំថាអរិយាប័ត្ររបស់អ្នកក្នុងពេលរងចាំគឺជាកត្តាកំណត់គុណភាពនៃភាពជោគជ័យរបស់អ្នក 3. ដើមឈើធំមិនអាចរីកលូតលាស់តែមួយថ្ងៃបាននោះទេការធ្មត់គឺជាការយល់ព្រមឲ្យពេលវេលាធ្វើតួនាទីរបស់វាដើម្បីឲ្យលទ្ធផលមួយមានគុណភាពពិតប្រាកដធម្មជាតិបានបង្រៀនយើងថាអ្វីដែលអស្ចារ្យតែងតែត្រូវការពេលវេលាដើម្បីកសាងគ្រឹះឲ្យរឹងមាំនិងរីកលូតលាស់ការបង្ខំឲ្យដើមឈើចេញផ្លែផ្កាមុនរដូវគឺមិនត្រឹមតែមិនទទួលបានផលល្អនោះទេតែវាថែមទាំងអាចធ្វើឲ្យដើមឈើនោះងាប់ទៀតផងដូចគ្នាដែរភាពជោគជ័យនៅក្នុងជីវិតគឺកើតចេញពីការប្រមូលផ្ដុំនៃបទពិសោធន៍បន្តិចម្ដងរហូតដល់យើងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទទួលយកវាប្រសិនបើយើងព្យាយាមដើរផ្លូវកាត់ដើម្បីភាពជោគជ័យលឿនពេកអ្នកអាចនឹងជួបភាពបរាជ័យព្រោះតែគ្រឹះមិនរឹងមាំហេតុនេះការគោរពតម្លៃរបស់ពេលវេលាគឺជាការគោរពច្បាប់ធម្មជាតិដើម្បីទទួលបានផ្លែផ្កាជីវិតដ៏ផ្អែមល្ហែមបំផុត 4. មួយនាទីនៃការហត់ធ្មត់នៅពេលខឹងអាចជួយសង្គ្រោះអ្នកពីវិបដិសារីរាប់សិបឆ្នាំដែលត្រូវចំណាយពេលដើម្បីកែតម្រូវកំហុសនោះបានកំហឹងគឺជាអារម្មណ៍មួយឆាវដែលមានអានុភាពអាចបំផ្លាញអនាគតវែងឆ្ងាយរបស់យើងបានយ៉ាងងាយក្នុងពេលមួយពព្រិចភ្នែក
ត្រឹមតែ1នាទីដែលយើងខ្វះការអត់ធ្មត់យើងអាចនឹងបាត់បង់ការងារបាត់បង់មិត្តភាពឬបង្កើតសត្រូវដែលតាមព្យាបាទយើងមិនចេះចប់មិនចេះហើយការអត់ធ្មត់ប្រៀបដូចជាហ្វ្រាំងដ៏មានប្រសិទ្ធភាពដែលជួយឃាត់យើងមិនឲ្យធ្លាក់ចូលទៅក្នុងជ្រោះនៃវិបដិសារីអស់មួយជីវិតនៅពេលដែលអ្នកជ្រើសរើសការអត់ធ្មត់អ្នកកំពុងតែការពារខ្លួនអ្នកពីកំហុសដែលមិនអាចកែតម្រូវនៅថ្ងៃក្រោយបានចូលរំលឹកខ្លួនឯងថាការឈឺចាប់ដោយសារតែការអត់ធ្មត់មួយផ្លែតប្រសើរជាងការឈឺចាប់ដោយសារតែការស្ដាយក្រោយអស់មួយជីវិត5ភាពអត់ធ្មត់គឺជាស្ពានចម្លងពីក្តីស្រមៃទៅកាន់ការសម្រេចបានព្រោះរាល់ភាពជោគជ័យដ៏អស្ចារ្យគឺសុទ្ធតែត្រូវឆ្លងកាត់ផ្លូវនៃឧបសគ្គដ៏វែងឆ្ងាយនៃចន្លោះក្តីស្រមៃដែលយើងចង់បាននិងការពិតដែលយើងកំពុងតែរស់នៅគឺតែងតែមានគម្លាតមួយដែលពោពេញទៅដោយឧបសគ្គរាប់មិនអស់ភាពអត់ធ្មត់គឺជាស្ពានតែមួយគត់ដែលអាចចម្លងយើងឲ្យឆ្លងផុតរាល់ការលំបាកទាំងនោះដើម្បីទៅដល់ត្រើយនៃភាពជោគជ័យបើគ្មានការអត់ធ្មត់ទេយើងច្បាស់ជាបោះបង់ចោលគោលដៅនៅពាក់កណ្ដាលទីនៅពេលដែលជួបឧបសគ្គឬក៏ជួបបញ្ហាពេលដំបូងជាក់ជាមិនខានរាល់បុគ្គលជោគជ័យទាំងអស់នៅលើពិភពលោកគឺសុទ្ធតែបានដើរឆ្លងកាត់ស្ពាននៃភាពអត់ធ្មត់នេះដោយមិនរីរែកដូច្នេះសូមប្រើប្រាស់ភាពអត់ធ្មត់ជាយានជំនិះដើម្បីដឹកនាំក្តីស្រមៃរបស់អ្នកឲ្យคล้ายជាការពិត6អ្នកមិនអាចមើលឃើញរូបភាពច្បាស់នៅក្នុងទឹកដែលកំពុងហូរឡើយដូចគ្នាដែរអ្នកមិនអាចសម្រេចចិត្តបានត្រឹមត្រូវទេនៅពេលដែលអ្នកកំពុងតែខ្វះការអត់ធ្មត់និងមានភាពច្របូកច្របល់នោះចិត្តដែលកំពុងតែខឹងឬក៏ចិត្តដែលច្របូកច្របល់ប្រៀបបានទៅនឹងផ្ទៃទឹកដែលកំពុងតែមានចលនាខ្លាំងដែលធ្វើឲ្យយើងមើលមិនឃើញពីបាតទឹកច្បាស់នោះទេនៅពេលដែលយើងសម្រេចចិត្តក្នុងស្ថានភាពបែបនោះយើងងាយនឹងធ្វើការវិនិច្ឆ័យខុសដោយមើលឃើញមិត្តជាសត្រូវឬមើលឃើញរឿងខុសថាជារឿងត្រូវការធ្មត់គឺជាដំណើរការនៃការរងចាំឲ្យចិត្តត្រជាក់ហើយថ្លាឆ្វង់ឡើងវិញមុននឹងធ្វើសកម្មភាពអ្វីមួយនៅពេលដែលចិត្តរបស់យើងស្ងប់យើងនឹងមានបញ្ញាភ្លឺស្វាងដែលអាចមើលឃើញដំណោះស្រាយល្អបំផុតនេះហើយជាមូលហេតុដែលយើងមិនគួរសម្រេចចិត្តរឿងធំដុំនៅពេលដែលអារម្មណ៍របស់យើងមិននឹងនរនោះទេ7ការអត់ធ្មត់គឺជាសិល្បៈនៃការលាក់នៅការឈឺចាប់ដើម្បីបំផ្លែងវាទៅជាធម៌ពលនៃការតស៊ូជំនួយការស្រែកត្អូញត្អែការអត់ធ្មត់មិនមែនគ្រាន់តែជាការទ្រាំរងទុក្ខដោយគ្មានការរើបំរាស់នោះទេប៉ុន្តែវាជាសិល្បៈនៃការគ្រប់គ្រងនៃការឈឺចាប់ឲ្យនៅស្ងៀមស្ងាត់ជំនួយការស្រែកត្អូញត្អែប្រាប់ពិភពលោកថាខ្លួនលំបាកមនុស្សឆ្លាតនឹងយកការឈឺចាប់នោះមកបំផ្លែងទៅជាធម៌ពលដើម្បីអភិវឌ្ឍខ្លួនការស្ងៀមស្ងាត់ហើយខិតខំប្រឹងប្រែងគឺជាការសងសឹកដ៏ល្អបំផុតចំពោះអ្នកដែលមើលងាយឬអ្នកដែលធ្វើបាបយើងនៅពេលដែលយើងជោគជ័យលទ្ធផលនោះនឹងបន្លឺសំឡេងខ្លាំងជាងពាក្យសម្ដីត្អូញត្អែរាប់ពាន់ម៉ាត់ទៅទៀតដូច្នេះចូលប្រើការអត់ធ្មត់ដើម្បីកែប្រែការជឿចាប់ឲ្យទៅជាកម្លាំងចលករដ៏អស្ចារ្យ8បើយើងមិនចេះអត់ធ្មត់ចំពោះរឿងតូចតាចនៅក្នុងថ្ងៃនេះយើងនឹងគ្មានសមត្ថភាពទៅដោះស្រាយវិបត្តិធំៗនៅថ្ងៃអនាគតបាននោះឡើយជីវិតរបស់យើងប្រៀបបាននឹងការប្រឡងដែលបញ្ហាតូចតាចប្រចាំថ្ងៃគឺជាលំហាត់សាកល្បងសមត្ថភាពរបស់យើងប្រសិនបើយើងមិនអាចអត់ធ្មត់នឹងរឿងកំពេចកំពកដូចជាការស្ទះចរាចរណ៍ឬពាក្យសម្ដីមិនពិរោះបានទេយើងនឹងមិនអាចដោះស្រាយវិបត្តិធំៗបាននោះឡើយការវឹកហាត់អត់ធ្មត់ចំពោះរឿងតូចតាចនៅក្នុងថ្ងៃនេះនឹងបណ្ដុះសាច់ដុំផ្លូវចិត្តរបស់យើងឲ្យកាន់តែរឹងមាំសម្រាប់ថ្ងៃអនាគតភាពអត់ធ្មត់គឺជាទម្លាប់ដែលត្រូវការការអនុវត្តជាប្រចាំមិនមែនជារឿងដែលកើតឡើងដោយឯងនោះទេសូមចាប់ផ្ដើមអត់ធ្មត់ពីរឿងតូចៗនៅថ្ងៃនេះដើម្បីត្រៀមខ្លួនក្លាយជាអ្នកដឹកនាំដ៏រឹងមាំនៅថ្ងៃស្អែក9ការអត់ធ្មត់ធ្វើឲ្យយើងមានភាពចាស់ទុំព្រោះយើងរៀនប្រើប្រាស់ខួរក្បាលដើម្បីវិភាគបញ្ហាជាងប្រើមាត់ដើម្បីប្រតិកម្មតបភ្លាមៗភាពខុសគ្នារវាងក្មេងនិងមនុស្សចាស់គឺស្ថិតនៅលើសមត្ថភាពនៃការគ្រប់គ្រងការប្រតិកម្មតបចំពោះបញ្ហាដែលកើតឡើងក្មេងៗតែងតែប្រតិកម្មភ្លាមៗតាមអារម្មណ៍ប៉ុន្តែមនុស្សចាស់ទុំតែងតែប្រើការអត់ធ្មត់ដើម្បីទុកពេលឲ្យខួរក្បាលបានគិតពិចារណាជាងមុនការអត់ធ្មត់ជួយបង្កើតចន្លោះពេលមួយដើម្បីឲ្យយើងថ្លឹងថ្លែងពីហេតុនិងផលមុននឹងសម្រេចចិត្តធ្វើសកម្មភាពនេះបង្ហាញថាយើងជាមនុស្សដែលប្រើប្រាស់បញ្ញាដឹកមុខមិនមែនប្រើប្រាស់កំហឹងដឹកមុខនោះទេដូច្នេះការអត់ធ្មត់គឺជាសញ្ញាបត្របញ្ជាក់ពីកម្រិតនៃភាពចាស់ទុំនិងការទទួលខុសត្រូវរបស់យើង10រសជាតិនៃការអត់ធ្មត់អាចនឹងលួយនៅពេលចាប់ផ្ដើមប៉ុន្តែផ្លែផ្ការបស់វាគឺផ្អែមឆ្ងាញ់ជាងអ្វីៗទាំងអស់នៅទីបញ្ចប់ការចាប់ផ្ដើមអត់ធ្មត់គឺតែងតែមានអារម្មណ៍ធុញទ្រាន់និងមានភាពលំបាកដូចជាការដែលយើងត្រូវបង្ខំចិត្តឲ្យលេបថ្នាំល្វីងដើម្បីព្យាបាលជំងឺអញ្ចឹង
យើងត្រូវតស៊ូប្រឆាំងនឹងចំណងនៃភាពស្រណុកសុខស្រួលមួយពេលរបស់យើងដែលចិត្តរបស់យើងតែងតែប្រាថ្នាចង់បានជាប្រចាំនោះប៉ុន្តែនៅពេលដែលយើងអាចឆ្លងកាត់ដំណាក់កាលដ៏លំបាកនេះបានហើយលទ្ធផលដែលនឹងទទួលបានវានឹងធ្វើឲ្យយើងបំភ្លេចការលំបាកទាំងអស់នោះបានជោគជ័យដែលយើងបានមកពីការអត់ធ្មត់គឺមានរសជាតិផ្អែមល្ហែមនិងមានតម្លៃជាងអ្វីៗទាំងអស់ដែលបានមកដោយងាយៗដូច្នេះសូមកុំបោះបង់នៅពេលដែលអ្នកកំពុងភ្លក់រសជាតិល្វីងព្រោះភាពផ្អែមឆ្ងាញ់ពិតប្រាកដគឺកំពុងតែរង់ចាំអ្នកនៅខាងមុខហើយ11មនុស្សដែលជោគជ័យមិនមែនជាមនុស្សដែលមិនធ្លាប់បរាជ័យនោះទេតែជាមនុស្សដែលអត់ធ្មត់ក្រោកឈរម្ដងហើយម្ដងទៀតបើទោះបីជាដួលប៉ុន្មានដងក៏ដោយផ្លូវទៅកាន់ភាពជោគជ័យមិនមែនក្រាលដោយកម្រាលព្រំក្រហមនោះទេប៉ុន្តែវាពោរពេញទៅដោយគ្រោះនិងបន្លានៃភាពឧបសគ្គមនុស្សដែលជោគជ័យមិនមែនជាមនុស្សវិសេសវិសាលដែលមិនចេះដួលនោះទេតែពួកគេគឺជាអ្នកដែលមានការអត់ធ្មត់ក្រោកឈរឡើងវិញរាល់ពេលដែលពួកគេដួលការបរាជ័យគ្រាន់តែជាមេរៀនមួយប៉ុណ្ណោះប៉ុន្តែការបោះបង់ការអត់ធ្មត់ទើបជាការបរាជ័យពិតប្រាកដនៅក្នុងជីវិតសមត្ថភាពក្នុងការបន្តដំណើរទៅមុខទាំងដែលខ្លួនកំពុងតែអស់កម្លាំងគឺជាគន្លឹះសម្ងាត់នៃជ័យជំនះគ្រប់យ៉ាងដូច្នេះចូលអត់ធ្មត់ហើយក្រោកឈរម្ដងទៀតព្រោះជោគជ័យអាចនឹងនៅសល់តែមួយជំហានទៀតប៉ុណ្ណោះ12ភាពអត់ធ្មត់គឺជាទម្រង់ខ្ពស់បំផុតនៃការគោរពខ្លួនឯងព្រោះអ្នកមិនអនុញ្ញាតឲ្យពាក្យសម្ដីឬទង្វើអ្នកដទៃមកកំណត់អារម្មណ៍របស់អ្នកបានទេនៅពេលដែលនរណាម្នាក់ព្យាយាមធ្វើឲ្យយើងខឹងហើយយើងក៏ខឹងតបវិញនោះយើងកំពុងតែអនុញ្ញាតឲ្យគេគ្រប់គ្រងអារម្មណ៍របស់យើងហើយការអត់ធ្មត់គឺជាការប្រកាសប្រាប់ថាយើងមានតម្លៃខ្ពស់ជាងពាក្យសម្ដីឬទង្វើអវិជ្ជមានរបស់អ្នកដទៃវាគឺជាការគោរពខ្លួនឯងដោយមិនព្រមបន្ទាបខ្លួនទៅប្រឡូកប្រឡាក់ជាមួយនឹងរឿងរ៉ាវដែលមិនមានប្រយោជន៍នោះទេមនុស្សដែលមានការអត់ធ្មត់ខ្ពស់គឺជាមនុស្សដែលមិនងាយឲ្យបរិស្ថានខាងក្រៅមកកំណត់តម្លៃរបស់ខ្លួនបានឡើយនេះគឺជាទម្រង់នៃអំណាចខាងក្នុងខ្លួនដ៏ពិតប្រាកដដែលធ្វើឲ្យយើងរក្សាបាននូវកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់យើង13កុំបោះបង់គោលដៅដោយគ្រាន់តែវាត្រូវការពេលវេលាយូរអីព្រោះពេលវេលានឹងនៅតែដើរទៅមុខជានិច្ចបើទោះបីជាអ្នកធ្វើវាឬមិនធ្វើវាក៏ដោយមនុស្សជាច្រើនតែងតែបោះបង់ក្តីស្រមៃរបស់ខ្លួនដោយសារតែគិតថាវាត្រូវការពេលវេលាយូរពេកក្នុងការសម្រេចបានប៉ុន្តែសូមកុំភ្លេចថាបើទោះបីជាអ្នកមិនធ្វើវាក៏ដោយក៏ពេលវេលានោះនឹងនៅតែកន្លងផុតទៅដដែលយ៉ាងពិតប្រាកដប្រសិនបើអ្នកអត់ធ្មត់ធ្វើវាចាប់ពីពេលនេះតទៅ5ឆ្នាំក្រោយអ្នកនឹងក្លាយជាមនុស្សដែលអ្នកចង់ធ្វើប៉ុន្តែបើសិនជាអ្នកមិនធ្វើនោះអ្វីៗនឹងនៅតែដដែលពេលវេលាមិនរងចាំនរណាម្នាក់នោះទេដូច្នេះការប្រើប្រាស់ពេលវេលាដោយការអត់ធ្មត់គឺជាការវិនិយោគដ៏ឆ្លៀសវៃបំផុតចូលជ្រើសរើសការលំបាកនៅថ្ងៃនេះដើម្បីទទួលបានអនាគតដែលអ្នកចង់បានជាជាងការស្ដាយក្រោយនៅថ្ងៃខាងមុខ14នៅក្នុងចិត្តវិទ្យាការអត់ធ្មត់គឺជាសមត្ថភាពនៃការពន្យាការពេញចិត្តដើម្បីទទួលបានរង្វាន់ដែលធំជាងនិងល្អជាងនៅពេលក្រោយនៅក្នុងចិត្តវិទ្យាការពន្យាការពេញចិត្តឬការសុខចិត្តលំបាកមុនស្រួលតាមក្រោយគឺជាមូលដ្ឋានគ្រឹះនៃភាពជោគជ័យស្ទើរតែគ្រប់ប្រភេទមនុស្សដែលអត់ធ្មត់មិនចាយខ្ជះខ្ជាយនៅថ្ងៃនេះនឹងមានសេរីភាពហិរញ្ញវត្ថុនៅថ្ងៃអនាគតការអត់ធ្មត់នៅក្នុងការទប់ចិត្តមិនធ្វើតាមចំណង់ភ្លាមៗគឺជាការដោះដូរដ៏មានតម្លៃដើម្បីទទួលបានរង្វាន់ដែលធំជាងនៅពេលក្រោយនេះគឺជាសមរភូមិរវាងក្តីសុខមួយពេលនិងភាពជោគជ័យមួយជីវិតដែលទាមទារការអត់ធ្មត់ជាចាំបាច់អ្នកដែលឈ្នះលើចិត្តខ្លួនឯងត្រង់ចំណុចនេះគឺជាអ្នកដែលនឹងគ្រប់គ្រងជោគវាសនារបស់ខ្លួនឯងបានហើយ15ពេជ្រកើតពីធ្យូងថ្មដែលទ្រាំនឹងសម្ពាធរាប់ពាន់ឆ្នាំចំណែកមនុស្សខ្លាំងកើតចេញពីការអត់ធ្មត់និងទុក្ខលំបាកដែលចូលមកក្នុងជីវិតគ្រាប់ពេជ្រដែលមានតម្លៃមហាសាលគឺកើតចេញពីធ្យូងធម្មតាដែលត្រូវទ្រាំនឹងសម្ពាធកម្ដៅរាប់ពាន់ឆ្នាំនៅក្រោមដីប្រសិនបើធ្យូងនោះមិនមានការអត់ធ្មត់និងសម្ពាធដ៏ខ្លាំងក្លានេះទេវានឹងនៅតែជាធ្យូងដែលគ្មានតម្លៃដដែលមនុស្សក៏ដូចនោះដែរតម្លៃរបស់យើងត្រូវបានកត់សម្គាល់តាមរយៈការដែលយើងឆ្លងកាត់ការលំបាកបានកម្រិតណាការអត់ធ្មត់និងទុក្ខលំបាកក្នុងជីវិតគឺជាដំណើរការនៃការដុសខាត់ខ្លួនឯងឲ្យក្លាយទៅជាមនុស្សដែលមានតម្លៃដូចគ្រាប់ពេជ្រដូច្នេះសូមកុំតូចចិត្តនឹងសម្ពាធព្រោះវាជាឧបករណ៍ដែលកំពុងតែច្នៃអ្នកឲ្យក្លាយជាមនុស្សខ្លាំងហើយ16ការធ្មត់ចំពោះមនុស្សដែលយើងស្រឡាញ់មិនមែនហៅថាការខ្លាចចិត្តនោះទេតែវាជាភាសាក្តីស្រឡាញ់ដែលចង់រក្សាទំនាក់ទំនងឲ្យបានយូរអង្វែងនៅក្នុងទំនាក់ទំនងស្នេហាឬក៏គ្រួសារគ្មាននរណាម្នាក់ដែលល្អឥតខ្ចោះនោះទេហើយការប៉ះទង្គិចគ្នាវាជារឿងដែលជៀសមិនរួចទៅហើយការអត់ធ្មត់ចំពោះកំហុសឆ្គងតូចតាចរបស់ដៃគូគឺជាការបង្ហាញថា
យើងឲ្យតម្លៃទៅលើទំនាក់ទំនងនេះធំជាងកំហឹងរបស់យើងវាមិនមែនជាការខ្លាចចិត្តនោះទេប៉ុន្តែវាជាភាសាក្តីស្រឡាញ់ដែលចង់ថែរក្សាគ្នាទៅវិញទៅមកឲ្យបានយូរអង្វែងស្នេហាដែលគ្មានការអត់ធ្មត់នឹងត្រូវបែកបាក់យ៉ាងងាយនៅពេលដែលជួបបញ្ហាបន្តិចបន្តួចហេតុនេះការអត់ធ្មត់គឺជាជីដ៏សំខាន់បំផុតដើម្បីធ្វើឲ្យដើមឈើនៃក្តីស្រឡាញ់របស់យើងរីកលូតលាស់ស្រស់បំព្រង17ភាពស្ងៀមស្ងាត់ដែលកើតចេញពីការអត់ធ្មត់វាមានឥទ្ធិពលខ្លាំងជាងការស្រែកគំហកដែលកើតចេញពីកំហឹងនៅពេលដែលមានចំនួនមនុស្សភាគច្រើនគិតថាការស្រែកគំហកឲ្យខ្លាំងគឺជាមធ្យោបាយដើម្បីយកឈ្នះឬបង្ហាញពីអំណាចប៉ុន្តែតាមពិតការរក្សាភាពស្ងៀមស្ងាត់ដោយការអត់ធ្មត់វាមានឥទ្ធិពលខ្លាំងជាងការស្រែកនោះរាប់រយដងទៅទៀតភាពស្ងៀមស្ងាត់ធ្វើឲ្យភាគីម្ខាងទៀតមានអារម្មណ៍ខ្លាចក្រែងនិងមិនអាចស្មានដឹងថាអ្នកកំពុងតែគិតអ្វីឬមានផែនការអ្វីនោះឡើយវាជាអាវុធផ្លូវចិត្តដែលបង្ហាញថាអ្នកកំពុងតែគ្រប់គ្រងស្ថានភាពបានយ៉ាងល្អបំផុតដោយមិនបាច់បញ្ចេញកម្លាំងដូច្នេះចូលចាំថាទឹកដែលស្ងប់តែងតែមានជម្រៅជ្រៅនិងមានថាមពលខ្លាំងជាងទឹកដែលហូរខ្លាំង18ឱកាសល្អៗតែងតែរត់មករកអ្នកដែលចេះរងចាំនិងត្រៀមខ្លួនជានិច្ចមិនមែនអ្នកដែលប្រញាប់ប្រញាល់ខ្វះការពិចារណានោះទេឱកាសល្អៗនៅក្នុងជីវិតមិនមែនចេះតែរត់ចូលមករកមនុស្សដែលប្រញាប់ប្រញាល់ខ្វះការពិចារណានោះទេវាចូលចិត្តមនុស្សដែលចេះអត់ធ្មត់ខ្លំមើលស្ថានភាពនិងត្រៀមខ្លួនជានិច្ចដើម្បីចាប់យកវានៅពេលវេលាដែលត្រឹមត្រូវបំផុតអ្នកដែលគ្មានការអត់ធ្មត់តែងតែលោតចូលទៅក្នុងឱកាសខុសឬបោះបង់ចោលមុនពេលដែលឱកាសពិតប្រាកដមកដល់ការរងចាំពេលវេលាដ៏ស័ក្តិសមគឺជាយុទ្ធសាស្ត្រដ៏សំខាន់បំផុតរបស់អ្នករកស៊ីនិងអ្នកដឹកនាំភាពអត់ធ្មត់នឹងជួយឲ្យយើងមើលឃើញឱកាសមាសដែលអ្នកដទៃមើលរំលងដោយសារតែភាពប្រញាប់ប្រញាល់របស់ពួកគេ19ការធ្មត់គឺជាការបង្រៀនចិត្តឲ្យស្ងប់នៅពេលដែលអ្វីៗនៅជុំវិញខ្លួនកំពុងតែវឹកវរយើងមិនអាចហាមឃាត់ព្យុះភ្លៀងនៅខាងក្រៅបាននោះទេប៉ុន្តែយើងអាចសាងសង់ផ្ទះដែលរឹងមាំដើម្បីជ្រកកោនបានដូចគ្នាដែរយើងមិនអាចហាមឃាត់ពិភពលោកមិនឲ្យវឹកវរបាននោះទេប៉ុន្តែយើងអាចប្រើការអត់ធ្មត់ដើម្បីបង្កើតសន្តិភាពខាងក្នុងខ្លួនរបស់យើងការអត់ធ្មត់គឺជាការបង្រៀនចិត្តឲ្យចេះទទួលយកការពិតនិងរក្សាលំនឹងបើទោះបីជាស្ថានភាពជុំវិញខ្លួនអាក្រក់យ៉ាងណាក៏ដោយនៅពេលដែលចិត្តរបស់យើងស្ងប់យើងនឹងមិនត្រូវបានរំខានដោយភាពវឹកវរពីខាងក្រៅទេឡើយនេះគឺជាសិល្បៈនៃការរស់នៅប្រកបដោយសេចក្តីសុខនៅក្នុងពិភពដែលពោរពេញទៅដោយបញ្ហា20គ្មានផ្លូវកាត់ណាទៅរកភាពជោគជ័យនោះទេការអត់ធ្មត់ដើរតាមជំហានម្ដងមួយគឺជាផ្លូវដែលសុវត្ថិភាពនិងរឹងមាំបំផុតផ្លូវកាត់ទៅរកភាពជោគជ័យច្រើនតែពោរពេញទៅដោយអន្ទាក់ការបោកប្រាស់ឬហានិភ័យដ៏គ្រោះថ្នាក់បំផុតការព្យាយាមរត់ឲ្យលឿនពេកអាចធ្វើឲ្យយើងដួលបាក់ជើងឬវង្វេងផ្លូវដែលមិនអាចត្រឡប់ក្រោយបានការអត់ធ្មត់ដើរតាមជំហានម្ដងមួយគឺជាមធ្យោបាយតែមួយគត់ដែលធានាបាននូវសុវត្ថិភាពនិងភាពរឹងមាំនៃភាពជោគជ័យដែលបានសាងឡើងដោយការអត់ធ្មត់នឹងមិនងាយដួលរលំទៅវិញដោយប្រាសាទដែលសង់នៅលើដីខ្សាច់នោះទេដូច្នោះចូលគុំច្រណែននឹងអ្នកដែលដើរលឿនចូលមានមោទនភាពនិងជំហានដែលរឹងមាំរបស់ខ្លួនអ្នក21អ្នកដែលមានការអត់ធ្មត់គឺជាអ្នកឈ្នះលើជោគវាសនាព្រោះពួកគេមិនចោះចាញ់នឹងការលំបាកហើយបង្កើតឱកាសឲ្យខ្លួនឯងវាសនាអាចនឹងកំណត់បញ្ហាដែលចូលមកក្នុងជីវិតរបស់យើងបានប៉ុន្តែវាសនាមិនអាចកំណត់ការប្រតិកម្មរបស់យើងចំពោះបញ្ហាទាំងនោះបាននោះទេអ្នកដែលមានការអត់ធ្មត់គឺជាអ្នកដែលបដិសេធមិនព្រមចោះចាញ់នឹងការកំណត់របស់វាសនាអាក្រក់ឡើយពួកគេប្រើប្រាស់ការតស៊ូនិងពេលវេលាដើម្បីផ្លាស់ប្ដូរស្ថានភាពពីអាក្រក់ឲ្យคล้ายទៅជាល្អវិញដរាបណាយើងនៅតែមានដង្ហើមនិងការអត់ធ្មត់យើងនៅតែមានសិទ្ធិសរសេរវាសនារបស់យើងឡើងវិញបានជានិច្ចដូច្នេះការអត់ធ្មត់គឺជាអាវុធប្រឆាំងនឹងព្រហ្មលិខិតដើម្បីដណ្ដើមយកជោគជ័យមកគ្រប់គ្រងដោយខ្លួនឯង22កំហឹងគឺជាការដាក់ទោសខ្លួនឯងចំពោះកំហុសរបស់អ្នកដទៃរីឯការអត់ធ្មត់គឺជាការដោះលែងខ្លួនឯងឲ្យមានសេរីភាពពីទុក្ខកង្វល់ការខឹងសម្បារនិងការគុំគួនគឺប្រៀបដូចជាការដែលយើងផឹកទឹកថ្នាំពុលហើយសង្ឃឹមថាវានឹងធ្វើឲ្យអ្នកដទៃស្លាប់តាមពិតទៅមានតែយើងខ្លួនឯងទេដែលក្តៅក្រហាយនិងរងទុក្ខវេទនាដោយភ្លើងកំហឹងនោះការអត់ធ្មត់និងការអភ័យទោសមិនមែនធ្វើដើម្បីអ្នកដទៃទេតែគឺជាការធ្វើដើម្បីរំដោះចិត្តខ្លួនឯងឲ្យចេញពីគុកនៃសេចក្តីទុក្ខនោះវាគឺជាការអនុញ្ញាតឲ្យខ្លួនឯងមានសេរីភាពនិងបន្តដំណើរទៅមុខដោយចិត្តស្រឡះស្រាលជាងមុនដូច្នេះចូលអត់ធ្មត់ហើយដោះលែងខ្លួនឯងឲ្យមានក្តីសុខព្រោះអ្នកសមនឹងទទួលបានវា
23 ការយល់ដឹងពីធម្មជាតិរបស់មនុស្សនឹងធ្វើឲ្យយើងចេះអត់ធ្មត់ព្រោះយើងដឹងថាគ្មាននរណាម្នាក់ដែលល្អឥតខ្ចោះឡើយសូម្បីតែខ្លួនយើងនៅពេលដែលយើងយល់ច្បាស់ថាមនុស្សគ្រប់រូបសុទ្ធតែមានបញ្ហាមានសម្ពាធនិងមានកំហុសឆ្គងរៀងៗខ្លួនយើងនឹងចាប់ផ្ដើមមានចិត្តមេត្តាហើយការយល់ដឹងពីធម្មជាតិនៃការមិនល្អឥតខ្ចោះរបស់មនុស្សនេះគឺជាមូលដ្ឋានគ្រឹះដែលធ្វើឲ្យយើងចេះអត់ធ្មត់ចំពោះទង្វើរបស់ពួកគេយើងនឹងលែងប្រតិកម្មខ្លាំងៗចំពោះកំហុសរបស់អ្នកដទៃហើយជំនួសមកវិញដោយការយោគយល់និងការអធ្យាស្រ័យការអត់ធ្មត់បែបនេះមិនត្រឹមតែជួយរក្សាទំនាក់ទំនងឲ្យល្អប៉ុណ្ណោះទេតែថែមទាំងធ្វើឲ្យចិត្តរបស់យើងស្ងប់ទៀតផងនេះគឺជាប្រាជ្ញានៃការរស់នៅចុះសម្រុងជាមួយនឹងអ្នកដទៃនៅក្នុងសង្គម24ចូលអត់ធ្មត់ឲ្យដូចជាទឹកបើទោះបីជាមានថ្មមករារាំងក៏ទឹកនៅតែអាចហូរវាងឬហូរកាត់បានដោយមិនបោះបង់គោលដៅរបស់ខ្លួនឡើយទ្រឹស្ដីនៃភាពអត់ធ្មត់គឺប្រៀបបានទៅនឹងទឹកដែលមានលក្ខណៈទន់ភ្លន់តែមិនចុះចាញ់នឹងឧបសគ្គឡើយនៅពេលដែលទឹកហូរទៅប៉ះនឹងផ្ទាំងថ្មធំវាមិនដែលឈប់ឬក៏បុកទម្លុះទាំងកំរោលនោះទេតែវាអត់ធ្មត់ហូរវាងរហូតរកផ្លូវទៅមុខបានភាពរឹងពេកគឺងាយនឹងបាក់ឯភាពទន់ភ្លន់នឹងការអត់ធ្មត់ចេះបត់បែនតាមកលៈទេសៈទើបអាចរស់រានបានយូរអង្វែងយើងគួរតែរៀនពីទឹកគឺត្រូវតែមានគោលដៅច្បាស់លាស់ប៉ុន្តែត្រូវចេះអត់ធ្មត់និងបត់បែនតាមវិធីសាស្ត្រដើម្បីឲ្យទៅដល់គោលដៅនោះនេះគឺជាភាពឆ្លៀសវៃក្នុងការយកឈ្នះនៅរាល់ឧបសគ្គដោយមិនចាំបាច់ប្រើកម្លាំងបាយ25សម្ដីដែលចេញមកដោយគ្មានការអត់ធ្មត់គ្រាន់តែជាសម្លេងរំខានប៉ុន្តែសម្ដីដែលឆ្លងកាត់ការអត់ធ្មត់ពិចារណាគឺជាគតិបណ្ឌិតពាក្យសម្ដីណាដែលនិយាយចេញមកភ្លាមៗដោយកំហឹងច្រើនជាពាក្យដែលគ្មានអត្ថន័យនិងពោពេញដោយការធ្វើឲ្យមានការឈឺចាប់វាមិនត្រឹមតែមិនអាចដោះស្រាយបញ្ហាបាននោះទេវាថែមទាំងចាក់ប្រេងចូលទៅក្នុងភ្លើងនៃចំនួនឲ្យកាន់តែឆេះសន្ធោសន្ធៅទៀតផងផ្ទុយទៅវិញសម្ដីដែលឆ្លងកាត់ដោយការអត់ធ្មត់និងការពិចារណាគឺជាគតិបណ្ឌិតដែលអាចដោះស្រាយបញ្ហាបានការអត់ធ្មត់ជួយឲ្យយើងចេះជ្រើសរើសពាក្យដែលត្រឹមត្រូវដើម្បីនិយាយក្នុងពេលវេលាដែលសមស្របដូច្នេះមុននឹងនិយាយអ្វីចូលអត់ធ្មត់រាប់1ឲ្យដល់10សិនដើម្បីឲ្យពាក្យរបស់អ្នកคล้ายជាពេជ្រដែលមានតម្លៃ26ការធ្មត់ជួយឲ្យយើងមើលឃើញដំណោះស្រាយក្នុងពេលដែលអ្នកដទៃមើលឃើញតែបញ្ហានិងភាពតច្រកនៅពេលដែលយើងជួបបញ្ហាធំៗហើយយើងភ័យស្លន់ស្លោខួរក្បាលផ្នែកការគិតពិចារណារបស់យើងនឹងឈប់ដំណើរការភ្លាមៗភាពអត់ធ្មត់គឺជាកូនសោដែលជួយរក្សាលំនឹងខួរក្បាលឲ្យនៅតែដំណើរការបានល្អទោះក្នុងស្ថានភាពតានតឹងក៏ដោយវាជួយឲ្យយើងមើលឃើញពន្លឺនៃដំណោះស្រាយខណៈដែលអ្នកដទៃមើលឃើញតែភាពងងឹតស៊ុនសុងមនុស្សដែលអត់ធ្មត់តែងតែរកច្រកចេញបានជានិច្ចព្រោះពួកគេមិនដែលអនុញ្ញាតឲ្យភាពភ័យខ្លាចមកបិទបាំងបញ្ញារបស់ពួកគេឡើយនេះគឺជាសមត្ថភាពពិសេសនៅក្នុងការប្រែក្លាយវិបត្តិទៅជាឱកាស27ប្រសិនបើអ្នកអាចអត់ធ្មត់នឹងដំណើរការនៃការផ្លាស់ប្ដូរអ្នកនឹងរីករាយជាមួយនឹងលទ្ធផលនៃការរីកចម្រើនបានមនុស្សជាច្រើនតែងតែបរាជ័យព្រោះពួកគេស្រឡាញ់តែលទ្ធផលនៃភាពជោគជ័យប៉ុន្តែពួកគេស្អប់ដំណើរការនៃការប្រឹងប្រែងប្រសិនបើអ្នកចង់ចេះភាសាបរទេសអ្នកត្រូវតែអត់ធ្មត់នឹងការទន្ទិញពាក្យជារៀងរាល់ថ្ងៃបើទោះបីជាវាគួរឲ្យធុញទ្រាន់យ៉ាងណាក៏ដោយការអត់ធ្មត់នេះវានឹងធ្វើឲ្យយើងអាចបន្តធ្វើរឿងដដែលៗបានយ៉ាងខ្ជាប់ខ្ជួនរហូតទាល់តែយើងទទួលបានចំណេញនោះបើគ្មានការអត់ធ្មត់នឹងដំណើរការនេះទេលទ្ធផលដែលយើងចង់បានវានឹងនៅតែជាក្តីសុបិនជារៀងរហូតដូច្នេះចូលរៀនស្រឡាញ់ការអត់ធ្មត់នៅក្នុងពេលធ្វើនោះអ្នកនឹងរីករាយជាមួយនឹងផ្លែផ្កានៅពេលដែលបញ្ចប់វា28ភាពអត់ធ្មត់គឺជាអាវុធសម្ងាត់នៅក្នុងការយកឈ្នះសត្រូវដែលមិនចាំបាច់ប្រកួតព្រោះអ្នកទុកឲ្យពួកគេបរាជ័យដោយកំហឹងរបស់ពួកគេខ្លួនឯងនៅក្នុងក្បួនសឹកឬការប្រកួតប្រជែងការអត់ធ្មត់គឺជាអាវុធសម្ងាត់ដែលធ្វើឲ្យសត្រូវបរាជ័យដោយខ្លួនឯងជួនកាលយើងមិនចាំបាច់វាយបកភ្លាមៗនោះទេតែយើងគ្រាន់តែអត់ធ្មត់រងចាំឲ្យគូប្រជែងធ្វើខុសឬអស់កម្លាំងដោយសារតែកំហឹងរបស់គេអ្នកដែលអត់ធ្មត់បានយូរជាងគឺជាអ្នកដែលមានប្រៀបជាងនៅក្នុងគ្រប់ស្ថានភាពនៃការចរចាឬការប្រកួតប្រជែងនេះគឺជាជ័យជំនះដោយមិនចាំបាច់បង្ហូរឈាមឬប្រើប្រាស់កម្លាំងបាយសូម្បីតែបន្តិចដូច្នេះភាពអត់ធ្មត់គឺជាកំពូលយុទ្ធសាស្ត្ររបស់អ្នកឈ្នះដ៏ឆ្លាតវៃបំផុត29ទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតរបស់មនុស្សមិនមែនជាលុយកាក់ទេតែជាចិត្តដែលស្ងប់និងចេះអត់ធ្មត់គ្រប់កលៈទេសៈទ្រព្យសម្បត្តិដែលសន្សំបានរាប់លានដុល្លារនិងគ្មានន័យអ្វីទាំងអស់ប្រសិនបើម្ចាស់ទ្រព្យនោះមានចិត្តក្តៅក្រហល់ក្រហាយរស់រានដូចភ្លើង
ក្តីសុខពិតប្រាកដមិនស្ថិតនៅលើចំនួនលុយនោះទេតែស្ថិតនៅលើចិត្តដែលស្ងប់និងចេះអត់ធ្មត់ចំពោះរឿងរ៉ាវនៅក្នុងជីវិតមនុស្សដែលមានចិត្តអត់ធ្មត់គឺជាអ្នកមានពិតប្រាកដព្រោះពួកគេមានសន្តិភាពផ្លូវចិត្តដែលលុយមិនអាចទិញបានបើទោះបីជាមានព្យុះភ្លៀងយ៉ាងណាក៏ពួកគេនៅតែអាចញញឹមដោយក្តីស្ងប់សុខដដែលនេះគឺជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតដែលមនុស្សគ្រប់រូបគួរតែប្រឹងប្រែងស្វែងរក30កុំច្រឡំថាភាពអត់ធ្មត់ជាភាពទន់ខ្សោយព្រោះមានតែមនុស្សដែលមានចិត្តរឹងមាំខ្លាំងប៉ុណ្ណោះទើបអាចគ្រប់គ្រងភ្លើងនៃកំហឹងមិនឲ្យដុតបំផ្លាញអ្នកដទៃបានមនុស្សភាគច្រើនតែងតែយល់ច្រឡំថាការដែលយើងនៅស្ងៀមទ្រាំឲ្យគេជេរស្ដីគឺជាសញ្ញានៃភាពទន់ខ្សោយឬភាពកំសាកប៉ុន្តែនៅក្នុងការពិតការដែលយើងអាចទប់កំហឹងមិនឲ្យផ្ទុះចេញមកក្រៅបានគឺជាសមត្ថភាពរបស់មនុស្សដែលមានចិត្តរឹងមាំខ្លាំងបំផុតវាទាមទារនូវធម៌ពលផ្លូវចិត្តរឹងមាំដ៏មហិមាដើម្បីយកឈ្នះលើសភាវគតិនៃការឆេវឆាវដែលកំពុងតែពុះកញ្ជ្រោលនៅក្នុងខ្លួនរបស់យើងអ្នកដែលមិនចេះអត់ធ្មត់គឺគ្រាន់តែជាទាសករនៃអារម្មណ៍របស់ខ្លួនឯងរីឯអ្នកដែលចេះអត់ធ្មត់គឺជាម្ចាស់ការទៅលើខ្លួនឯងយ៉ាងពិតប្រាកដដូច្នេះការអត់ធ្មត់គឺជាកំពូលនៃភាពក្លាហានដែលមនុស្សធម្មតាពិបាកនឹងធ្វើបាន31ចុងក្រោយការអត់ធ្មត់គឺជាគន្លឹះនៃសុភមង្គលព្រោះនៅពេលដែលយើងឈប់ប្រឆាំងនឹងអ្វីដែលយើងមិនអាចផ្លាស់ប្ដូរបានយើងនឹងរកឃើញសន្តិភាពពិតប្រាកដមូលហេតុចម្បងដែលធ្វើឲ្យមនុស្សកើតទុក្ខគឺដោយសារតែពួកគេចង់ឲ្យអ្វីៗគ្រប់យ៉ាងកើតឡើងតាមចិត្តចង់ភ្លាមៗនៅពេលដែលយើងរៀនអត់ធ្មត់យើងនឹងទទួលយកថារឿងខ្លះត្រូវការពេលវេលាឬមិនអាចផ្លាស់ប្ដូរបាននោះទេយើងនឹងឈប់ប្រតែប្រតប់ជាមួយនឹងរឿងដែលមិនអាចផ្លាស់ប្ដូរបានបែបនេះការអត់ធ្មត់គឺជាគន្លឹះដែលបើកទ្វារទៅកាន់សុភមង្គលព្រោះវាជួយឲ្យយើងចេះបញ្ចិតនឹងស្ថានភាពបច្ចុប្បន្នហើយនៅពេលដែលចិត្តរបស់យើងឈប់ទាមទារហួសហេតុយើងនឹងរកឃើញសេចក្តីសុខដែលសាមញ្ញដែលនៅក្បែរខ្លួនរបស់យើងចុងក្រោយការធ្មត់គឺជាផ្លូវទៅមួយគត់ដែលនាំយើងទៅរកភាពសុខដុមរមនាក្នុងផ្លូវចិត្តយ៉ាងពិតប្រាកដអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា